នេះបងចាំដោតតាមប្អូនណា live បានគ្រប់ game ទាំងអស់ឲ្យតែ game ហ្នឹងលេងលើទូរស័ព្ទបងបាននិយាយទៅបងអត់ចេះអីទាំងអស់ចឹងមករៀបខាងប្អូនត្រូវហើយបងឥឡូវចាំតិចបងដកប្រអប់វាចេញសិនហើយមកដោតប្រាប់បងមួយមួយតាំងពីដំបូងហ្មងនេះបងទៅដល់បងធ្វើតាមវីដេអូហ្នឹងធ្វើបានហ្មងនេះ OK ជើង microphone នេះមិនបាច់ប្រាប់ទេអានេះបងចេះចាប់ជប់តុកខ្លួនឯងហីបើអត់ចេះទេចាំបងបង្ហាញនេះដកប្រអប់ចេញអស់សិនទុកតែអីវ៉ាន់ណាដែលបងត្រូវភ្ជាប់បានហើយកុំឲ្យវាវល់នេះបំបាក់ឲ្យបងស្រីស្រីទិញតែមួយកណោធ្វើបានទាំងអស់បងយើងប្រុសយើងកុំចាញ់អីស្រីបងនេះ OK កណាត់នេះ OK កណាត់នេះដាក់ដាក់ចេះមកស្រួលយើងថតបង្ហាញដក background ដូរ background នេះចឹងណា OK តោះឥឡូវយើងដាក់កាមេរ៉ាមួយសិន Hello Hello OK ដាក់កាមេរ៉ាលើជើងទៅវាដឹងស្រួលមើលអញ្ចឹងបងមកមើលមកឧបករណ៍មានតែប៉ុណ្្នឹងនេះបងកាមេរ៉ាមួយសម្រាប់ចាប់យករូបភាពយើង microphone សម្រាប់ស្ដាប់ឮសំឡេងយើងនិយាយ video capture card នេះសម្រាប់ capture រូបភាពពីទូរស័ព្ទទៅនេះ adapter តាមស៊េរីទូរស័ព្ទ OK អញ្ចឹងបងមើលមក adapter នេះគឺបងបោះបងប្រើឲ្យទៅដល់ដូចត្រូវគ្នាគឺ live បានទាំងអស់មិនថា iPhone 5ក៏ live បានដែរណា OK អញ្ចឹងអានេះខ្សែ HDMI មួយខ្សែហើយនឹងខ្សែតកុំឲ្យទើសដៃណាខ្សែតយើងប្រើក៏បានយើងអត់ប្រើក៏បានឥឡូវយើងយើងប្រាប់ខ្សែតសិនមកនេះអានេះដូចដូចគ្នានេះញីឈ្មោលអញ្ចឹងយើងតមកនេះតចូលនេះជាងសិនមកនេះឃើញទេបងមើលមកនេះតចូលនេះមកផ្លឹបមកនេះខាងណាក៏បាននេះតចឹងមកឃើញទេវាកុំឲ្យឆាប់ខូចអានេះអានេះប្រើ4 5ឆ្នាំទៅណាផងរបស់ស៊ីនណាបងយើងប្រើខ្សែតមកខ្សែតតែប្រហែលរៀលទេឲ្យវាបាក់អានេះខូចអានេះទៅកុំឲ្យវាឆាប់ខូចអានេះណាវាមិនទៅដៃវាមិនធ្ងន់ទេរបស់ស៊ីនស្រាលទេវាចេញមកជារន្ធ HDMI ញីសម្រាប់ដោតទៅកាន់ទទួល monitor ដុំប្រចាំកង់ឬក៏ដោតទៅកាន់ការ live អានេះសាកថ្មមួយសម្រាប់ទូរស័ព្ទយើងអស់ថ្មយើងអាចសាកមកកាន់ទូរស័ព្ទយើងវិញបានណា OK តែពេលបង live បងសាកថ្មឲ្យពេញសិនទៅណាអានេះបងដោតមកកាន់ទូរស័ព្ទបងវិញមកផ្លឹបអញ្ចឹងមកណានេះបងដល់ផ្លឹបមកនេះវាលោតសញ្ញាមកឃើញទេអាបោះស៊ីនវាលោតសញ្ញាមកអញ្ចឹងនេះឃើញទេនេះអញ្ចឹងមកណាអានេះ HDMI អញ្ចឹងបងគ្រាន់យកខ្សែ HDMI មកនេះអានេះបងកំង1ម៉ែត្រកន្លះជាទូទៅ1ម៉ែត្រកន្លះហើយយក 4K មកខ្សែយកល្អល្អមកវា live smooth ណានេះឈ្មោះសងខាង10ខាងណាក៏បានដែរណាឥឡូវ10ខាងនេះ10ចូលចឹងមកផ្លឹបឃើញទេអញ្ចឹងវានៅសល់ឈ្មោះមួយជាងទៀតឃើញទេឈ្មោះមួយជាងទៀតនេះបងដោតទៅកាន់អីគេអានេះបើបងអត់ live ទេបងដោតទៅកាន់ទទួល monitor ដុំប្រចាំកង់ជាង karaoke បានតែបើបង live យកចូលកុំព្យូទ័រត្រូវការប្រើមាន capture card ណា OK capture card នេះដាក់ខ្ពស់ឲ្យបងហីបងចង់ live លក់អីវ៉ាន់ក៏បានដែរអ្នក live លក់អីវ៉ាន់ហាងផ្សេងផ្សេងគេរៀបតែ capture card តម្លៃ50 60រៀលឲ្យបងទេអានេះដាក់ខ្ពស់ឲ្យបងហីផ្លឹបចឹងមកណាបងផ្លឹបចឹងមក OK ហើយនៅក្នុងប្រអប់ capture card ហ្នឹងវាមានខ្សែមួយទៀតនេះខ្សែនេះខ្សែ USB Type C នេះ Type C នេះ Type A ណាបងយក Type C ដោតចូលចឹងមកព្រោះខ្សែវា Type C ណាអានេះសម្រាប់ហ៊ុនសម្រាប់ស្ដាប់កាសហេ OK អានេះអត់ delay ណាធានាធានាជូនណាអានេះយើងដោតមកកាន់នេះគេអញ្ចឹងវានៅសល់ចែកឃើញទេពេលបងដោតអញ្ចឹងមកនេះនេះវានៅសល់ក្បាលកតុយអញ្ចឹងណាអញ្ចឹងពេលបងជប់ live បងដោតតែប៉ុណ្នេះមកបងយកកុំព្យូទ័រទៅតាមខ្លួនក៏បានយកទូរស័ព្ទតាមខ្លួនក៏បានណាបើបង live វិញដោតនេះមកជាហៀងចូលនេះនេះវាលោតសញ្ញាមកបងដោតអានេះចូលកុំព្យូទ័របងនេះដោតនេះចូល USB កុំព្យូទ័រកុំព្យូទ័រលើតុក៏បានកុំព្យូទ័រយួរដៃក៏បានដោតចូលផ្លឹបចឹងមកណានេះផ្លឹបផ្លឹបមកវាលោតភ្លើងឡើយនេះឃើញទេលោតភ្លើងទេ OK នេះ OK នេះភ្លើងពណ៌សចឹងវាចេញទៅហើយណា OK អញ្ចឹងយើងបើកមកកម្មវិធី live បង live ក្នុងអីគេ live ក្នុង vMix ឬក៏ live OBS ឬក៏ live Streamlabs ឥឡូវខ្ញុំបង្ហាញលើ Streamlabs ព្រោះជាទូ OBS ព្រោះជាទូទៅ OBS វាវា live ខ្លាំង record ខ្លាំងណានេះ live ទៅ Facebook ក៏បាន TikTok ក៏បាន YouTube ក៏បាន live ក៏បាន record ក៏បានក្នុងពេលតែមួយណាពេលបង download OBS ពីក្នុង Google មកវាចេញមកអញ្ចឹងអត់មានទាំងអស់អញ្ចឹងអញ្ចឹងបងបងនេះនេះបងម៉ាក់សញ្ញាបូកមកឥឡូវបងអត់តនេះអត់តយកចូលទេដាក់អញ្ចឹងសិនដោតឲ្យអស់សិនហើយចាំដកកាមេរ៉ាតែអញ្ចឹងឯងវល់វល់លើនេះកាមេរ៉ា webcam មកទៅស្រួលណាមាន USB ស្រាប់បាច់ធ្វើអីទាំងអស់ដោត USB ចូលហ្មងស្រួលជាងគេ OK ផ្លឹបព្រោះកាមេរ៉ា webcam វាស្រួលគ្នានេះចាំតិច OK ណា OK ចូលហើយណា OK មួយទៀតឥឡូវ microphone មួយទៀតហ្មងកុំឲ្យកុំឲ្យនេះ OK កុំឲ្យយូរនេះអត់ microphone ចូលមកអានេះ Type C សងខាងនេះ Type C សងខាងអានេះចេញជា Type A ក៏មានដែរណាបើកុំព្យូទ័រមាន Type A ប្រាប់មកដាក់ Type A មួយជាង Type C មួយជាងណាដល់ចឹងមក microphone នេះប្រើបានទូរស័ព្ទក៏ប្រើបានដែរអានេះប្រើបានឧបករណ៍ទាំងឡាយណាដែលប្រើ microphone បានគឺប្រើបានដូចគ្នាណានេះបងសលេងលើកាសមានកាសស្ដាប់ទៀតឃើញទេស្ដាប់សលេងពីក្នុងកុំព្យូទ័រមកក៏បានដែរនិយាយឆ្លងឆ្លើយគ្នាអីហ្នឹងណាអានេះ mute សលេងពេលម៉ែជេរអីយើងយើង mute នេះកុំឲ្យគេលឺចូល live ខ្មាស់គេបាទនេះអានេះដោតចូល USB អឺនេះមក Type C ស្គាល់ទេស្គាល់ទេដោតមកផ្លឹបទឹងទឹងទឹងនេះលុតភ្លើងហេមានភ្លើងអានេះ mute នេះសលេងបើកធម្មតាអាឡូនេះឃើញទេ microphone ស្រួលជាងគេដោតភ្លាមចូលភ្លាមឃើញនេះលោតសញ្ញាលោតសលេងអាឡូអាឡូឃើញនេះបើយើង mute គោះប៉ុណ្ណាក៏អត់លឺដែរ OK mute តោះ OK ឥឡូវយើងដឹងឲ្យវាចូលហើយអារឿងអត់លឺកុំបារម្ភបារម្ភតែរឿងលឺបាទរឿងលឺកុំបារម្ភបារម្ភតែរឿងអត់លឺ OK OK តោះប៉ុណ្ណឹងឥឡូវខ្ញុំសុំដោះកាមេរ៉ាដើម្បីបង្ហាញហ្មងឲ្យវាចិត្តស្រួលដឹងខ្ញុំចុចអីហ្នឹងណានេះឥឡូវខ្ញុំយកអីគេខ្ញុំយកទូរស័ព្ទចូលមួយសិននេះទូរស័ព្ទមុនគេអញ្ចឹងនេះឥឡូវខ្ញុំខ្វាយសិនខ្វាយហើយខ្ញុំបើក OBS ភាសាទៀតនេះកុំឲ្យថាខ្ញុំនេះចុចពីរដងមកមកខាងឆ្វេងប៉បពីរដងមកបើកបើកមកពេលបើកមកវាអញ្ចឹងវាមានទាំងអស់អញ្ចឹង OBS ពេល download ថ្មីវាអញ្ចឹងវាលីងស្អាតទៅទេអញ្ចឹងអានេះចូលតែ microphone មួយឃើញទេ microphone នេះចូលមួយវា auto ចូលឃើញទេឥឡូវយើងចុចសញ្ញាបូកមកនេះបងចុចសញ្ញាបូកមកប៉ុចនេះយកយករូបកាមេរ៉ានេះបង video capture device យកប៉ុចមកណាប៉ុចមកវាឲ្យយើងសេឈ្មោះយើងសេឈ្មោះក៏បានយើងឲ្យអត់សេក៏បានដែរណាឥឡូវយើងសេមក phone P ខ្ញុំដាក់អក្សរ P P មក phone នេះ P phone ណា P phone អញ្ចឹងដើម្បីកុំឲ្យច្រឡំ OK មក OK មកនេះវាឲ្យយើងរើសនេះ OK នេះនេះនេះ device នេះវាឲ្យយើង select តែយើងបើវាបើរបស់ខ្ញុំ auto អញ្ចឹងវា auto ចូលខ្លួនឯងតែបងប្អូនអត់ឃើញ auto ទេ select មកណា select មកឃើញទេមួយណាមួយហ្នឹង select មកណាខ្ញុំ select យ៉ាងហ្នឹងហើយខ្ញុំចុចមកក្រោមទៀតមកកំណត់អានេះមកដាក់មក custom resolution នេះដាក់មកនេះវាបានដល់ 4K capture card នេះតែយើងយកទៅត្រឹម1080បាន1920គុណ1080អានេះ standard ទូទៅហើយ frame យើងដាក់នេះមក60 frame OK frame ដាក់ប៉ុន្មានក៏បានដែរមិញឃើញឡងឡើងរហូតដល់ប៉ុន្មាន frame មិញរបស់ខ្ញុំនេះឃើញទេ120 frame មកកប់កប់សេរីរីរី OK សាទៀតមិញចុចថយក្រោយ custom ចុចយកមក1920គុណ1080ហើយ frame ដាក់មក60បាន OK ប៉ុណ្ណឹង smooth ស្រួល OK បើក game នេះណា game នេះបើក game ប៊ូចឃើញទេបើក game ប៊ូចណាឥឡូវយកកាមេរ៉ាចូលមួយទៀតយកកាមេរ៉ាចូលមួយទៀតនេះកាមេរ៉ាចូលមួយទៀតកាមេរ៉ាចូលមួយទៀតនេះសញ្ញាបូកនឹងដដែលប៉ុចមកយក video capture នឹងដដែលឃើញទេ video capture ដូចគ្នាព្រោះអានេះគឺមាន capture អានេះគឺមាន capture និយាយទៅអត់យកចូលកុំព្យូទ័រគេហៅថា capture card capture អញ្ចឹងយក video capture device ប៉ុចយើងសេមក C អក្សរ C មកដើម្បីថាខំកាមេរ៉ាកាមេរ៉ាវាអក្សរ C អញ្ចឹងយើងសេអក្សរ C មកសេក៏បានអត់ក៏បានហ្នឹងប៉ុចហើយយើង select មកដាក់មកនេះអឺរកមើលឈ្មោះមកនេះនេះនេះ C 930 C បួកនេះសេរីមកដាក់មក custom មកកំណត់មកអានេះដាក់អានេះបោះនេះបានរហូតដល់នេះបងប្អូននេះ1920គុណ1080បឹបអានេះឡើង full ល្អណាស់នេះច្បាស់ខ្ចីញ៉ាញ់អានេះបរៀនសិស្សក៏បានប្រជុំក៏បានអានេះមកអស់ដាក់មកកប់ឲ្យបងនេះអានេះដាក់ប្រេន Logitech ទៀតណាអានេះដាក់មក30 frame ព្រោះអានេះបានតែ30 frame នៃកាមេរ៉ាយើងតែ OK នេះហើយយើងចាប់ប្រូមួយទូចមកបើយើងមិនប្រូមួយទូចមិនឃើញហ្គេមបាំងហ្គេមចិត្តឆឹង OK ឆ្លាញ់ប៉ុណ្ណាដាក់ប៉ុណ្ណឹងណាចង់ក្របអីមិនមកតាមចិត្តនេះឃើញទេចូលអស់ឃើញទេអញ្ចឹងទាំង microphone ទាំងទូរស័ព្ទទាំងកាមេរ៉ាហើយអស់ហើយនៅតែជើងកាមេរ៉ាចាប់ជប់ទុកនៅជើងនេះចាប់ជប់ទុកហើយឥឡូវកណាត់មួយទៀតអូមិនកណាត់របៀបប្រើកណាត់អញ្ចឹងដាក់កាមេរ៉ាបែរចំកណាត់មក OK ណា OK OK ហើយយើងយក mouse មកដាក់លើហ្នឹងយក mouse ចុចលើហ្នឹងឲ្យចេញពណ៌ក្រហមអញ្ចឹងមក mouse ស្ដាំ mouse ស្ដាំយកពី filter filter យកយកនេះ effect filter សញ្ញាបូកយកពាក្យ chroma key ចុច OK មកវាដាច់ហើយផឹងឃើញទេដាច់បាត់ផឹងឃើញទេដាច់ផឹងឥឡូវខ្ញុំយកអានេះមួយខ្ញុំយកប៊ិចភ្លើងនេះមកដាក់លើកណាត់ហ្នឹង OK ដាក់អញ្ចឹងហើយខ្ញុំយកអឺនេះ OK ដាក់ចំហ្គេមតែចំហ្គេមមកស្រួលដាក់កដាលហ្គេមមកស្រួលនេះដាក់កដាលហ្គេមហើយខ្ញុំយកអឺដាក់កដាលហ្គេមហើយដោះនេះចេញ OK ខ្ញុំតិច OK ជាធំហ្មងមកស្រួលនេះឃើញទេដាក់ចំកដាលហ្គេមអញ្ចឹងមកឥឡូវឲ្យបងប្អូននេះស្រួលមើលនេះតែពិតនេះដាក់ចំអញ្ចឹងមកនេះឃើញទេវាធ្លុះឃើញទេវាធ្លុះវាអត់ឃើញអាផ្ទាំងបើបៃតងហ្នឹងឯងវាធ្លុះឃើញហ្គេមអញ្ចឹងយើងអត់បាំងនេះយើងអត់មានអាចែងចែងនេះ នេះនេះយើងមានអាចែងចែងនេះអត់មានអាចែងនេះបាំងហ្គេមយើងឯងវាឃើញតែក្បាលយើងហើយនឹងខ្លួនយើងហ្មងនៅលើកដាលហ្គេមហ្នឹងហ្មងចង់ដាក់គៀនទីមកគៀនមកណានេះទីមកគៀនមកឥឡូវខ្ញុំខ្ញុំខ្ញុំរៀបឲ្យឥឡូវខ្ញុំចង់សេរីខ្ញុំចង់រៀបឲ្យបងប្អូនអាចសួរបានទាំងអស់ដាក់អីដាក់អីលើហ្នឹងជាមួយខ្ញុំសេរីហើយនេះខ្ញុំសេរីហើយអញ្ចឹងខ្ញុំ copy យកអាអក្សរ P នេះ phone នេះខ្ញុំទៅដាក់ក្នុងកន្លែងខ្ញុំរៀបហើយ copy មកហើយខ្ញុំយកមក paste នៅក្នុងកន្លែងនេះអាកន្លែងខ្ញុំរៀបហើយនេះខ្ញុំរៀបហើយចេះឃើញស្អាតទេរៀបចឹងមកនេះកន្លែងដាក់កាមេរ៉ាខ្ញុំដាក់កាមេរ៉ាឲ្យមើលខ្ញុំយកមក paste ក្នុងនេះ OK paste paste ចាំតិចនេះណា paste នេះ paste បឹប paste ហ្នឹងវានៅណាវានៅលើវានៅលើចឹងជិះមកក្រោមមកនេះ OK ញ៉េឃើញនៅលើការតុបតែងរបស់យើងហ្នឹងនេះឥឡូវចូលហាងមួយសិន Hero ញ៉េឃើញនៅលើការតុបតែងរបស់យើងហ្នឹង OK នេះសលេងចូលអស់នេះសលេងហ្គេមហ្នឹងនេះឃើញទេពេលយើងចុចហ្គេមវាដើរហ្គេមទៅឃើញទេ OK អញ្ចឹងឥឡូវខ្ញុំយកយកកាមេរ៉ាចូលមកនឹងមកនឹងហ្មងមកឲ្យស្រួលតិចយកកាមេរ៉ាមកនឹងមួយមកនេះអក្សរ C នេះ copy ទៀតមក copy ហើយយកមក paste នៅក្នុង live game នេះ OK paste OK paste ไปនៅលើយើងយកមកក្រោមមក OK ឡើងលើវិញមួយ OK នេះកាមេរ៉ាយើងវាចូលមកអស់ឃើញទេវាចូលមកអស់ហើយណាអញ្ចឹងអនាគតទៅបងចង់ live លក់អីវ៉ាន់អនាគតទៅបើបងចង់ដកត្រឹមដក live លក់អីវ៉ាន់បងដកត្រឹមនេះមកនេះដកត្រឹមហ្នឹងមកណាឬក៏ចង់ដូរទូរស័ព្ទប្រើទូរស័ព្ទ iPhone 10 15ឡើងលើ15ឡើងលើបងដកត្រឹមហ្នឹងមកណានេះដកត្រឹមហ្នឹងបាច់មកដូរតែក្បាលមកណាបើចង់ live មួយកាមេរ៉ាចង់ live មួយកាមេរ៉ាថតរូបនេះដោតចូលកាមេរ៉ាថតរូបហ្មងនេះនេះដោតចូលចឹងមកដកពីទូរស័ព្ទដោតចូលកាមេរ៉ាហ្មងព្រោះព្រោះអានេះបងអូនដាក់ឲ្យបងខ្ពស់អស់ហើយនេះនេះដាក់បងខ្ពស់អស់ហើយកន្លែងគេផ្សេងគេដាក់តែ50 60រៀលឲ្យឲ្យអ្នក live លក់អីវ៉ាន់ហ៎អីបងអូនដាក់អានេះឲ្យបង live game ហើយអានេះខ្ពស់ហើយនេះឃើញទេនេះទៅទៀតឃើញទេតែពីកាមេរ៉ាទៅទៀតឃើញទេ